มันไม่เรียงง่ายเจนนกตกสั้นเอ๊ะเคยนมไหมอ่ะน้องแก้สั่งเนี่ยគេមកវិញបាននោមនៅចាំអត់ចូលទៀងដឹងណាដឹងណាមិនអត់ព្រមចូលទៀងទេអាមនីយកនំតាមនីយកនំហាមនីយកនំហាយើងមានកកទៀតនេះអេអេខំខំសាំងសាំងទៅលេងដៃយើងអីសាំងមកអត់ចូលទៀងហ៎ណាណាអត់មកទៀងលេងនឹងខោនម៉ាវវ៉ាយតែមិនមានរឿងអាយអាយចំណុកទឹកសាន់អេមានចំណុកទឹកសាន់
Oh, well done.